Red. Maestro Bangsum Kumbagbo. Hey, Kumab. Banana. Mấy ba một con có bẹo mua sao bạn đã biết chẳng? Chật đi đơn. À, chật nặng ơi. Bạn dừng sạp. Hay nhẹ quýnh. Mình sẽ lành của xa luôn đi. ដឹងដែរគ្រោះថ្នាក់ចរាចរណ៍សម្រាប់មនុស្សច្រើនសឹងតែស្មើអេតណាម្យ៉ាងទៀតឥឡូវនឹងច្បាប់តម្រូវឲ្យពាក់មួកសុវត្ថិភាពទាំងអស់គ្នាណាការពារជីវិតអ្នករួមដំណើរតាមម៉ូតូត្រូវតែឲ្យពួកគេពាក់មួកសុវត្ថិភាពចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2016នគរបាលចរាចរណ៍នឹងធ្វើការពិន័យ10000ប្រាំពាន់រៀលចំពោះជនណាដែលមិនពាក់មួកសុវត្ថិភាព